ចាសសូមគោរពជម្រាបសួរពុកម៉ែបងប្អូនប្រិយមិត្តទាំងអស់ជាទីគោរពចាស់គណៈនៃផងដែរនិងខ្ញុំមានព័ត៌មានថ្មីទៀតថាចាដែលមានចំណងជើងថាបើយកទៅដុតមន់ឆ្ងាញ់កប់ហ្មងអាយ៉ាស្ងាត់ស្ងាត់ប្រៀបសវ័តនាំភរិយានិងកូនកូនទៅដល់ដីចំការនៅខេត្តរតនគិរីបាត់ឃើញផ្លែខ្នុរទំនងពេកហ្វេនហ្វេននាំគ្នាចូលខមមិនថា ចាស់ពុកម៉ែបងប្អូនទាំងក្នុងនិងក្រៅប្រទេសមិនតិចអ្នកទេពិតជាស្គាល់កំពូលតារាចម្រៀងប្រចាំផលិតកម្មកាឡាស៊ីនវត្រាជាជាមិនខានគឺលោកប្រៀបសវ័តនោះទាំងបតចាស់និងថ្មីរបស់លោកនៅតែទទួលបានប្រជាប្រិយភាពនិងគាំទ្រខ្លាំងដដែលកាន់តែស្ដាប់កាន់តែពិរោះជាប់ចិត្ត មិនចេះធុញទ្រាន់ឡើយជាមួយនឹងទឹកដមសំនៀងដ៏ក្រអួនក្រអៅលោកប្រៀបសវ័តបានរៀបការជាមួយភរិយាឈ្មោះឡុងស្រីមុំក្នុងឆ្នាំ1997នៅភ្នំពេញហើយលោកនិងភរិយាមានកូនប្រុសពេញកំឡោះអស់ហើយចំនួន3នាក់ឯណោះដែលមានដូចជាសវ័តមនីវ័នសវ័តមនីនាគនិងសវ័តសិរីវ័ត ចំណែកម្សិលមិញនេះនាថ្ងៃទី10ខែធ្នូឆ្នាំ2021លោកប្រៀបសវ័តបាននាំគ្នាទៅលំហែកាយតាមខេត្តទៀតហើយមើលទៅពិតជាស្វីតនិងមានក្តីសុខខ្លាំងណាស់ថែមទាំងបង្ហាញដីចម្ការមានផ្លែខ្នុរយ៉ាងច្រើនគួរឲ្យចង់ញ៉ាំដល់ហើយលោកប្រៀបសវ័តបញ្ជាក់នៅក្នុងបណ្ដាញសង្គម TikTok ថា មកដល់ដីចំការខ្ញុំនៅរតនគិរីណាបងប្អូនហើយលោកបានបង្ហាញរូបភាពស្អាតស្អាតប៉ុន្មានសន្លឹកទៀតនៅក្នុង Facebook រួចពោលពាក្យមួយឃ្លាឡើងអែមទៀតថាភ្នំពេញរតនគិរីមណ្ឌលគិរីវិលវិញមិនឆ្ងាយព្រោះមានឆោមឆាយក្បែរកាយាបង ចាប់អារម្មណ៍រូបប្រមាណសន្លឹកនេះពេកហ្វេនហ្វេននាំគ្នាចូលខមមិនថាផ្លែខ្នោដុតមន់ឆ្ងាញ់ណាស់អាយដលដុតទៀបានឆ្ងាញ់បងស្នេហ៍សំបីតែបេះខ្នោក៏សង្ហាដែរពូខ្ញុំអើយពិតជាមានន័យណាស់កំណាបកាបជួននេះកាន់តែចាស់កាន់តែសង្ហាស្វីតម្លេះអាយដល ផ្អែមណាស់បងគូឲ្យស្រឡាញ់ចង់បានជីវិតគ្រួសារដូចអាយដលស្រឡាញ់ប្តីប្រពន្ធបងណាស់មើលបងទាំងពីរនាក់នៅតែក្មេងជាងវ័យហើយស្រស់ស្រាយរាល់ពេលស្វីតដល់ហើយបងស្នេហ៍បងស្រីមានសំណាងណាស់មានស្វាមីល្អនិងកូនកូនល្អល្អកូនធំធំតែស្រស់ ក្រមុំសំចាញ់កំពូលតារាក្នុងដួងចិត្តចាស់ហើយអត្តបទព័ត៌មានដែលនាងខ្ញុំជម្រាបជូនខាងលើនេះចាស់គឺមានតែប៉ុណ្ណឹងចាស់ហើយក៏សូមអរគុណដល់ពុកម៉ែបងប្អូននិងប្រិយមិត្តទាំងអស់ចាស់ដែលតែងតែតាមដាននិងគាំទ្រនៅ Channel របស់នាងខ្ញុំជារៀងរហូតមកចាស់ហើយសូមបងប្អូនកុំភ្លេចជួយចុច Subscribe និងរូបកណ្ដឹងម្នាក់មួយផងដើម្បីទទួលបាននូវព័ត៌មានថ្មីៗជាបន្តទៀតចាស់សូមអរគុណសូមជម្រាបលា